ជម្រាបសួរប្រិយមិត្តជាទីមេត្រីនៅក្នុងកម្មវិធីកម្ពុជាក្រោមសប្តាហ៍នេះខ្ញុំនាងនារីនៃទូរទស្សន៍ប្រិយនគរនិងវិទ្យុសំឡេងកម្ពុជាក្រោមសូមស្វាគមន៍ប្រិយមិត្តពីសហរដ្ឋអាមេរិកថ្ងៃនេះថ្ងៃអាទិត្យ12កើតខែបឋមស័កឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី24ខែមិថុនាគ្រិស្តសករាជ2018មេតិកាព័ត៌មានសំខាន់ៗសម្រាប់សប្តាហ៍នេះរួមមានពលរដ្ឋខ្មែរក្រោមដែលចងដៃអំបោះក្រហមត្រូវអាញាធរអាណានិគមយួនហៅសួរចម្លើយសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងសាន់ហូសេនិងរដ្ឋវ៉ាស៊ីនតោននឹងធ្វើពិធីបុណ្យខួប69ឆ្នាំនៃទិវាបារាំងកាត់ដែនដីកម្ពុជាក្រោមឲ្យធ្វើជារដ្ឋចំណុះវៀតណាមបទសម្ភាសន៍លោកថាត់ជូនជាប្រធានសាខានៃសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទីក្រុងសាន់ហូសេអំពីបេសកកម្មរបស់ខ្លួនក្នុងការស្វែងរកសិទ្ធិសម្រាប់វាសនាខ្លួនដោយខ្លួនឯងជូនពលរដ្ឋខ្មែរក្រោមនៅកម្ពុជាក្រោមភាគទី8នៃការអាននៅសៀវភៅលក្ខន្តិកៈនិងបទបញ្ញត្តិរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមលំដាប់តទៅនេះសូមលោកអ្នកទស្សនាកម្មវិធីផ្សាយពិសដាអញ្ញាធរអាណានិគមយួននៅដែនដីកម្ពុជាក្រោមបានកោះហៅពលរដ្ឋខ្មែរក្រោមដែលមានចំណងដៃអំបោះក្រហមទៅសួរចម្លើយចោទពីបទតាក់ទិននឹងក្រុមជនជាតិយួនដែលបានធ្វើបាតកម្មប្រឆាំងនឹងរដ្ឋាភិបាលយួនក្នុងករណីគម្រោងផ្ដាល់ដីសម្បត្តិ99ឆ្នាំទៅក្រុមហ៊ុនចិនក្រុមអ្នកប្រាស្រ័យបណ្ដាញសង្គម Facebook បានរិះគន់ចំពោះចំណាត់ការរបស់អាញាធរអាណានិគមយួនយ៉ាងខ្លាំងចំពោះចំណាត់ការនេះធ្វើឡើងដោយខ្វះវិចារណញ្ញាណនិងមិនបានស្វែងយល់អំពីវប្បធម៌និងប្រពៃណីរបស់ជនជាតិខ្មែរនៅដែនដីកម្ពុជាក្រោមព្រះសង្ឃនៅកម្ពុជាក្រោមបានអំពាវនាវសូមឲ្យពលរដ្ឋខ្មែរក្រោមគ្រប់រូបកំបាក់ស្បាតនឹងការគំរាមកំហែងរបស់អាញាធរអាណានិគមយួនដោយលើកហេតុផលថាប្រសិនបើខ្មែរក្រោមម្នាក់បណ្ដោយទុកឲ្យអាញាធរអាណានិគមយួនលុបបំបាត់បានរឿងតូចមួយថ្ងៃក្រោយច្បាស់ជាគេអាចលុបបំបាត់រឿងធំជាមិនខាននាងថាត់មេតាធ្វើសេចក្តីរាយការណ៍ព័ត៌មាននេះពិសដាព្រះដីព្រះគុណចៅសារ៉ាត់ជាព្រះសង្ឃខ្មែរក្រោមនៅស្រុកស្វាយទងខេត្តមាត់ជ្រូកបានថ្លែងតាមរយៈគណនី Facebook របស់ព្រះអង្គថានៅថ្ងៃទី16ខែមិថុនាកន្លងទៅនេះអញ្ញាធរអាណានិគមយួនបានចាប់ពលរដ្ឋខ្មែរក្រោមជាកម្មករកំពុងតែធ្វើការនៅក្នុងទីក្រុងព្រៃនគរដែលមានចងដៃអំបោះក្រហមទៅសួរចម្លើយព្រះដីព្រះគុណបានបញ្ជាក់ថាការចាប់ពលរដ្ឋខ្មែរក្រោមទៅសួរចម្លើយនោះដោយសារអញ្ញាធរអាណានិគមយួនចោទក្រុមកម្មករខ្មែរក្រោមដែលចងអំបោះក្រហមទាំងនោះថាចងអំបោះក្រហមធ្វើជាសញ្ញាចូលរួមបាតុកម្មក្នុងករណីប្រឆាំងនឹងរដ្ឋាភិបាលយួនក្រុងផ្ដាល់ដីសម្បត្តិ99ឆ្នាំដល់ក្រុមហ៊ុនចិនតែបញ្ហាដែលសំខាន់ពេលនេះបងប្អូនខ្មែរយើងកំពុងជួបបញ្ហាការចងអំបោះក្រហមនេះគេចាប់ពីម្សិលមិញក៏ដូចជាពីថ្ងៃ16ខែ6បងប្អូនខ្មែរយើងនៅឯគូជីដែលគាត់ចាញ់មកពីធ្វើការគាត់ពាក់អំបោះក្រហមនឹងហើយនឹងចងនៅម៉ូតូចាប់ផ្ដើមរត់ថាវិបាលផ្នែកខាងអាជ្ញាធរចាប់ផ្នែកអាជ្ញាចាប់ទៅសួរចម្លើយរត់ឆោឡោពេញនៅមុខរោងចក្រព្រះដេចព្រះគុណចៅសារ៉ាត់បានអំពាវនាវឲ្យកម្មករខ្មែរក្រោមនៅទីក្រុងព្រៃនគរ
កុំដោះចំណងដៃអំបោះក្រហមចោលដោយសារបាក់ស្បាតនិងការគំរាមកំហែងរបស់រដ្ឋាភិបាលអាណានិគមយួនឡើយព្រះដេចព្រះគុណបានបញ្ជាក់ថាប្រសិនបើពលរដ្ឋខ្មែរក្រៅម្នាក់ម្នាក់មិនដោយឲ្យអាញាធរអាណានិគមយួនរំលាយបានរឿងតូចមួយថ្ងៃក្រោយគេនឹងរំលាយបានរឿងធំជាក់ជាមិនខានប៉ុន្តែយេសំខាន់គឺត្រង់តែចំណុចមួយមួយចំណែកទេនិយាយចុះឡើងផ្ដោតសំខាន់កតាមួយហ្នឹងគុំព្រោះតែរឿងមួយហ្នឹងបោះបង់ចោលភាពអត់ធ្មត់បោះបង់ភាពសាមគ្គីនាំចោលអ្វីអ្វីគ្រប់យ៉ាងដូចថ្មនិយាយចុះនិយាយឡើងថាបើសិនជាយើងចោលការចងបោះនេះមួយព្រោះតែរឿងចងបោះគេចាប់ឲ្យយើងបោះបង់ចោលថ្ងៃក្រោយបើគេឲ្យយើងចូលរន់ក្តាមក៏យើងចូលដែរមែនទេបើគេឲ្យយើងចូលរន់ក្តាមក៏គេយើងចោលអីហ្នឹងឥឡូវថាទំនៀមទម្លាប់ពាក់អាវស្លៀកក្បិនជួយបើគេឲ្យយើងបិទចោលហើយយើងចាស់ម្ដាមស្លៀកក្បិនមកតាំងពីណាមកនោះហើយទំនៀមទម្លាប់មកតាំងពីណាគ្រាន់តែគេនិយាយទៅគំរាមថាអឯងហ៊ានតែស្លៀកក្បិនឯងហ៊ានតែរៀនអក្សរខ្មែរឯងហ៊ានតែទៅវត្តឯងហ៊ានតែអីជាប់គុកឈប់ដែរនិយាយជួងនិយាយឡើងខឹងបងប្អូនមួយចំនួនឡើយប៉ុន្តែអានេះមកពីគាត់គិតអត់ដល់ជីបងប្អូនដែលបានស្ដាប់នៅឃ្លីបដែលអាត្មានិយាយហ្នឹងយើងជួយដាស់តឿនគ្នាណាថ្ងៃអាត្មាអត់ដែរឡាយវីដេអូបានបងប្អូនមើល200អ្នកជាងជាងនេះប៉ុន្តែឃ្លីបដែលអាត្មាបានសម្ភាសជាមួយ VOKK នៅឯស្រុកខ្មែរបងប្អូនមើលច្រើនហ្នឹងរອບ K នោះប៉ុន្តែហ្នឹងវារឿងដែលកន្លងទៅហើយវាអស់អីហើយរឿងហ្នឹងវាដោះស្រាយគ្នារួចទៅហើយអ្នកជួបបញ្ហាទៅដឹងថាបញ្ហាស្មុគស្មាញមានបងប្អូនដែលត្រូវចាប់ប្រហែលជានៅក្នុងនេះមានបងប្អូនដែលត្រូវចាប់នឹងកំពុងមើលដែរហ៎មានបងប្អូនណាដែលពាក់អំបោះក្រហមនេះចាប់ឲ្យខមមិនអាត្មាដឹងមកអាត្មាសុំមើលមុខបន្តិចហើយចាំអាត្មាឆាតទៅសួរអំពីរបស់នឹងតើគេពេលដែលគេចាប់ទៅគេសួរមិនគេគំរាមយើងមិនការចាប់ពលរដ្ឋខ្មែរក្រោមដែលចងដៃអំបោះក្រហមទៅសួរចម្លើយនេះធ្វើឡើងបន្ទាប់ពីប្រតិកម្មក្រុមជនជាតិយួនបានធ្វើបាតុកម្មប្រឆាំងរដ្ឋាភិបាលវៀតណាមអំពីការចោទចែកពិភាក្សាអំពីច្បាប់វិនិយោគថ្មីដែលនឹងអនុញ្ញាតឲ្យជនបរទេសដែលភាគច្រើនជាវិនិយោគិនចិនអាចជួលដីបានរហូតដល់99ឆ្នាំនៅតំបន់សេដ្ឋកិច្ចពិសេសចំនួន3នៅក្នុងប្រទេសវៀតណាមរដ្ឋសភាវៀតណាមបានពិភាក្សាអំពីច្បាប់នេះតាំងពីខែវិច្ឆិកាឆ្នាំ2017មកម្ល៉េះបាតុកម្មបានក្លាយទៅជាកុបកម្មនៅពេលដែលមានការប៉ះទង្គិចគ្នាជាហិង្សារវាងបាតុករនិងប៉ូលីសពួកបាតុករបានបិទកាន់កាប់ការិយាល័យរដ្ឋាភិបាលហើយបានដុតរថយន្តប៉ូលីសរាប់សិបគ្រឿងនិងបំផ្លាញឧបករណ៍ប្រើប្រាស់ក្នុងការិយាល័យជាច្រើនមន្ត្រីនានាបានរត់ភៀសខ្លួនរកសុវត្ថិភាពក្រុមបាតុករព្រួយបារម្ភថាការជួលដីរយៈពេល99ឆ្នាំនឹងត្រួសត្រាយផ្លូវសម្រាប់ឥទ្ធិពលចិនក្នុងប្រទេសវៀតណាមក្រោយមករដ្ឋសភាវៀតណាមបានប្រកាសផ្អាកការជជែកអំពីច្បាប់សម្បទានដី99ឆ្នាំឲ្យចិនបន្ទាប់ពីមានបាតុកម្មប្រឆាំងយ៉ាងខ្លាំងពីប្រជាជនយួនព្រះដេចព្រះគុណចៅសារ៉ាត់បានថ្លែងថាការចងដៃអំបោះក្រហមជាប្រពៃណីរបស់ខ្មែរតាំងពីដើមរៀងមកដូចជាពិធីរៀបការគេចងដៃកូនប្រុសស្រីពិធីបំពុះនាគនិងការលាចាកសិក្ខាបទនិងទារកទើបកើតជាដើមគេតែងចងដៃដោយអំបោះដើម្បីប្រសិទ្ធពរនិងបន់ស្រន់ឲ្យមានសេចក្តីសុខសេចក្តីចម្រើនជាដើម
ការពាក់អំបោះក្រហមហ្នឹងនៃថ្មនិយាយតាមទំនៀមទម្លាប់ខ្មែរនៅស្រុកខ្មែរថ្មមិនដឹងមិនណានៅកម្ពុជាថ្មមិនដឹងមិនតែនៅកម្ពុជាក្រោមទំនៀមទម្លាប់ចងអំបោះហ្នឹងវាមានទំនៀមទម្លាប់ពេលការវាមង្គលហ្នឹងឬក៏ទំនៀមទម្លាប់ពេលបុសពេលសឹកអីហ្នឹងចងដៃគ្រូសូត្រអីនេះគេចងដៃអីជាដើមមានទំនៀមទម្លាប់ជុំជុំមកវាបាក់ដល់ពេលខ្មែរយើងទៅវាមានជំនឿខ្លះទៅគាត់ជឿតែពាក់អំបោះល្អហ្នឹងទៅមានតែមានបងប្អូនខ្មែរខ្លះគាត់ជឿដល់ពេលគាត់ជឿជាងគាត់ពាក់អំបោះអញ្ចឹងប្រសងខ្មែរយើងបើពុតបោះអាសត្វមកសុំគណៈសុំផ្ដាំបន្តិចសុំអំបោះប្រាប់គាត់មកថាអំបោះក៏អមដែលញោមពាក់នេះណែអំបោះក៏អមដែលញោមពាក់ហ្នឹងមិនពាក់ទៅអំបោះហ្នឹងវាជួយញោមបានទេប៉ុន្តែពាក់ហ្នឹងវាប្រៀបបែបដូចជាដាស់តឿនញាតញោមពុតបោះអាសត្វថាយើងនឹងបានអំបោះនៅក្នុងខ្លួនប៉ុន្តែត្រូវយកអំបោះហ្នឹងគិតថាអំបោះនេះជាអំពើល្អជាងយើងត្រូវធ្វើអំពើល្អវាស្រស់ដូចជាអំបោះហ្នឹងតើបីអាចជួយយើងបានដាស់តឿនប៉ុណ្្នឹងទៅគឺបានហើយយើងធ្វើអំពើល្អបានគឺបានហើយអំបោះអាចជួយបានហើយនឹងក្នុងន័យគឺអញ្ចឹងឯងនៅថ្ងៃអាទិត្យទី24ខែមិថុនានេះសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ានិងរដ្ឋវ៉ាស៊ីនតោនស្ទេតបានប្រារព្ធពិធីបុណ្យខួប69ឆ្នាំនៃទិវាបារាំងផ្ទៃដែនដីកម្ពុជាក្រោមឬដែនដីកូសាំងស៊ីនឲ្យទៅជារដ្ឋចំណុះវៀតណាម4មិថុនាឆ្នាំ1949 4មិថុនាឆ្នាំ2018អ្នកចូលរួមបានថ្លែងរំលឹកឡើងវិញនៅប្រវត្តិនៃការបាត់បង់ទឹកដីកម្ពុជាក្រោមនិងអំពីសកម្មភាពតស៊ូមតិលើឆាកអន្តរជាតិរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមដើម្បីទាមទារនូវសិទ្ធិសម្រាប់វាសនាខ្លួនដោយខ្លួនឯងជូនពលរដ្ឋខ្មែរក្រោមនៅកម្ពុជាក្រោមដែលកំពុងតែរស់នៅក្រោមរបបអាណានិគមយួនសពថ្ងៃនាងថាច់មេតាធ្វើសេចក្តីរាយការណ៍ព័ត៌មាននេះពុស្ដាអ្នកចូលរួមបានធ្វើពិធីដាបងស្គលដើម្បីឧទ្ទិសកុសលដល់វីរៈជនខ្មែរក្រោមគ្រប់រូបក្នុងនោះមានអុកញ៉ាសើងគុយជាដើមដែលបានបូជាជីវិតដើម្បីបុព្វហេតុជាតិនិងសាសនានៅដែនដីកម្ពុជាក្រោមបន្ទាប់ពីពិធីគោរពទង់ជាតិកម្ពុជាក្រោមនិងពិធីរំលឹកគុណវីរៈជនខ្មែរក្រោមរួចអ្នកចូលរួមបានថ្លែងរំលឹកឡើងវិញនៅប្រវត្តិនៃការបាត់បង់ទឹកដីកម្ពុជាក្រោមនិងអំពីសកម្មភាពតស៊ូមតិលើឆាកអន្តរជាតិរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមដើម្បីទាមទារនូវសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងជូនពលរដ្ឋខ្មែរក្រោមនៅកម្ពុជាក្រោមដែលកំពុងតែរស់នៅក្រោមរបបអាណានិគមយួនសពថ្ងៃពិធីបុណ្យខួប69ឆ្នាំនៃទិវាបារាំងកាត់ដែនដីកម្ពុជាក្រោមឲ្យជារដ្ឋចំណុះវៀតណាមដែលប្រារព្ធដោយសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំរដ្ឋ Washington State បានធ្វើនៅក្នុងវត្តច័ន្ទរង្សីស្ថិតនៅក្នុងក្រុងតាកូម៉ាដោយមានថ្នាក់ដឹកនាំសមាជិកនិងអ្នកគាំទ្រសហព័ន្ធខ្មែរកម្ពុជាក្រោមដូចជាលោកចៅរៀបជាប្រធានសភាប្រតិជាលោកចៅសេរីជាប្រធានគណៈកម្មការទទួលបន្ទុកហិរញ្ញវត្ថុលោកថាច់សាម៉ុនជាអនុប្រធាននិងលោកថាច់សាមីជាអ្នកនាំពាក្យសហព័ន្ធខ្មែរកម្ពុជាក្រោមចំណែកថ្នាក់ដឹកនាំសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំរដ្ឋ Washington State រួមមានលោកថាច់សុងជាប្រធានលោកលឹមតែមជាអនុប្រធានលោកតាំងឡាត់ជាប្រធានសង្គមគិច្ចលោកញៀងអ៊ុងជាហិរញ្ញិកនិងលោកសឿនចែងជឿន
ជាអ្នកយកព័ត៌មាននៃវិទ្យុសំឡេងកម្ពុជាក្រោមមកពីប្រទេសកម្ពុជាព្រមទាំងថ្នាក់ដឹកនាំក្នុងតំបន់ជាច្រើនរូបផ្សេងទៀតលោកថៃសុងជាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំរដ្ឋ Washington State បានថ្លែងអំពីគោលបំណងនៃការប្រារព្ធពិធីបុណ្យនេះយ៉ាងនេះថាលោកជាលោកតាលោកស្រីដែលបានបង្កើតក្រុមជាតិគ្រប់រូបដែលបានឡាបងលោកពេលលីអមេរំឡាយអញ្ជើញចូលមករួមក្នុងពេលនេះតាមពេលជួបជុំគ្នារំលឹកខួប69ឆ្នាំថ្ងៃសុខនារកម្មជាប្រវត្តិជាប្រវត្តិសាស្ត្រដ៏ឈឺចាប់របស់ខ្មែរកម្ពុជាក្រោមយើងដែលប្រធានាធិបតីបារាំងវ៉ាន់សាំអូរយុលចុះសញ្ញាប្រកាសដែលដែនដីកម្ពុជាក្រោមកងូលតោយតៃជួនបារាយជារាប់បោវិញធ្វើអនារិកុងលើទឹកដីខ្មែរកម្ពុជាក្រោមអស់ពីចំនួន1ដល់ចំនួន1រហូតមករាល់សប្តាហ៍ថ្ងៃនេះហើយពួកនេះផ្នែកឡោក៏បានចាត់ទុកថាជាបញ្ជារបស់យើងហើយមិនមែនសម្រាប់តែសាធារណជនឬសម្រាប់តែផ្នែកក្រោមប៉ុណ្ណោះទេគឺសម្រាប់ផ្នែកយើងទូទៅប្រយោជន៍មេតាបាត់បង់ដូចគ្នាតាមការទៅទៅផ្នែកកម្មជាក្រុមយើងក្រុមតែបាត់សិតជាម្ចាស់គ្រប់គ្រងនៅលើទឹកដីយើងតែប៉ុណ្ណោះប្រពន្ធជាទាំងយើងបាននៅទុំក្រុមនៅលើទឹកដីយើងដដែលវាឯផ្នែកកណ្ដាលវិញគឺបាត់បង់អស់មួយជំនាញរហូតយើងគិតមក21ខែត្រឹមនឹងកំពុងខំជីគឺតកតនៅតាមរលាយចុះចំណែកនៅទីក្រុងសានហូសេរដ្ឋកាលីហ្វ័រញ៉ាវិញលោកថាជួនជាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទីក្រុងសានហូសេបានថ្លែងថាការបាត់បង់ទឹកដីកម្ពុជាក្រោមទៅរដ្ឋអំណាចយួនដោយសាររដ្ឋាភិបាលអាណានិគមបារាំងបានកាត់ឲ្យយួននៅឆ្នាំ1949លោកថាកាលពីមុនមិនសូវមានអ្នកស្គាល់ពីកម្ពុជាក្រោមទេតែពេលនេះពលរដ្ឋខ្មែរនៅប្រទេសកម្ពុជានិងពិភពលោកបានស្គាល់ខ្មែរក្រោមច្បាស់ជាងមុនអោះប៉ុន្តែចំពោះបងប្អូនខ្មែរដែលរស់នៅក្រៅពីខ្មែរកម្ពុជាក្រោមបានដឹងតិចណាស់ទៅប្រទេសសម័យកាលនេះបានដឹងច្រើនបានដឹងច្រើនប៉ុន្តែទោះបីដឹងតិចដឹងច្រើនក៏ដោយក្នុងការកិច្ចការដែលទទួលខុសត្រូវគឺតិចណាស់ចំពោះបងប្អូនខ្មែរក្រោមទៅដល់ទីណាមិនអាចនឹងបំភ្លេចបានយើងតបបីនៅទីសពទីចម្រើនទីទុកយ៉ាងណាក្ដីយើងអាចមិនអាចនឹងបំភ្លេចនៅទឹកដីមាតុភូមិទីកំណើតដែលជាទឹកដីរបស់យើងចំណែកលោកម៉ៅមូនីជាអនុប្រធាននិងប្រដេកព្រះគុណសឹងយើងរតនាជាប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានថ្លែងអំពីសកម្មភាពរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនៅលើឆាកអន្តរជាតិដើម្បីជំរុញឲ្យសហគមន៍អន្តរជាតិដាក់គំនាបទៅរដ្ឋាភិបាលវៀតណាមមានការគោរពសិទ្ធិជនជាតិដើមខ្មែរនៅកម្ពុជាក្រោមព្រះដេចព្រះគុណសឹងយើងរតនាបានរំលឹកឡើងវិញនៅសកម្មភាពជោគជ័យដែលសហព័ន្ធខ្មែរកម្ពុជាក្រោមបានរៀបចំសន្និសីទអន្តរជាតិ
ស្ដីពីជនជាតិដើមខ្មែរក្រោមនៅក្នុងអគារប្រសាភិបារាំងកាលពីថ្ងៃទី2ខែមិថុនាឆ្នាំ2018នេះដោយមានភ្ញៀវជាតិនិងអន្តរជាតិនៅជុំវិញពិភពលោកចូលរួមប្រមាណជាង200រូបអាភិបសូមជម្រាបជូនបន្ថែមអំពីសន្និសីទអន្តរជាតិគឺថាមានសារៈសំខាន់ខ្លាំងណាស់ដែលលោកប្រាក់ស្រីវុឌ្ឍដែលជាប្រធានប្រតិបត្តិនឹងបានតំណាក់តំណងជាមួយនឹងលោកអាន់ត្រេកាតាលីនដែលជាសមាជិកព្រឹទ្ធសភាបារាំងនឹងជួបកាលពីខែ10កន្លងហើយនឹងខែ8ខែ10កន្លងហើយនឹងក៏បានតំណាក់តំណងរួមសហការជាមួយនឹងអង្គការ UNPO ក៏បានសម្រួលកិច្ចការគ្រប់យ៉ាងទៅក៏បានធ្វើសន្និសីទនៅក្នុងអាគារព្រឹទ្ធសភាបារាំងជាកន្លែងរដ្ឋបាលរបស់បារាំងប្រថាបំណងបញ្ញើចង់បានដែរដល់ទីបំផុតទៅបានដូចបំណងដោយសារតែបារាំងជាប្រទេសមួយដែលតាក់ទងនឹងប្រវត្តិសាស្ត្រទឹកដីកម្ពុជាក្រោមជាពិសេសគឺគាត់បានកាត់ទឹកដីកម្ពុជាក្រោមដែលអយទៅរដ្ឋតកាយួនហ្នឹងកាលពី4មិថុនាឆ្នាំ1949 4មិថុនាកន្លងទៅនឹងដូច្នេះហើយគឺជាព្រឹត្តិការណ៍ដ៏ជាប្រវត្តិសាស្ត្រដូច្នេះសហព័ន្ធយើងបានរៀបចំសន្និសីទនៅក្នុងទីនោះជាពិសេសគឺមានវាគ្មិនបរទេសយ៉ាងច្រើនដែលបានចូលរួមនៅក្នុងអនសន្និសីទអន្តរជាតិហើយក៏បានថ្លែងការអំពីរឿងខ្មែរក្រមរបស់យើងព្រះដេចព្រះគុណត្រឹងថយងជាអ្នកនាំពាក្យនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានអាននៅសេចក្តីថ្លែងការណ៍របស់លោកប្រាក់សេរីវុឌ្ឍជាប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រោមកាត់ចំណាំនៅខួប69ឆ្នាំនៃទិវាបារាំងកាត់ដែនដីកម្ពុជាក្រោមឲ្យធ្វើជារដ្ឋចំណុះវៀតណាមថា69ឆ្នាំនៅក្រោមនឹមអាណានិគមយួនទោះបីរងការធ្វើទុកបុកម្នេញឥតស្រាក់ស្រានពីរបបយួនតែពលរដ្ឋខ្មែរក្រោមនៅតែខិតខំរក្សាជាតិខ្មែរនិងពុទ្ធសាសនាឲ្យបានគង់វង្សរហូតមកដល់សព្វថ្ងៃសហព័ន្ធខ្មែរកម្ពុជាក្រោមសេចក្តីថ្លែងការណ៍69ឆ្នាំក្រោមនឹមអាណានិគមយួនក្តីសង្ឃឹមនៃសទ្ធិសម្រាប់ជាសនាខ្លួនដោយខ្លួនឯងសូមថ្វាយបង្គំចំពោះប្រសង់គ្រប់ព្រះអង្គជាទីគោរពដ៏ខ្ពង់ខ្ពស់សូមគោរពបងប្អូនជនរួមជាតិទាំងអស់និងសមាជិកសមាជិកាព្រមទាំងថ្នាក់ដឹកនាំនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជាវិញពិភពលោកជាទីស្រឡាញ់រាប់អាននៅថ្ងៃទី4ខែមិថុនាឆ្នាំនេះសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមទូតពិភពលោកបានប្រារព្ធពិធីខួប69ឆ្នាំដើម្បីរំលឹកដល់ថ្ងៃដែលបារាំងបានកាត់ដែនដីកម្ពុជាក្រោមឬដែនដីកូសាំងស៊ីនជាដីខ្មែរមួយភាគធំនៃប្រទេសកម្ពុជាឲ្យទៅវៀតណាមបន្តធ្វើអាណានិគមលើប្រជាជាតិខ្មែរក្រោមសេចក្តីប្រកាសច្បាប់លេខ49733របស់ប្រធានាធិបតីបារាំងវ៉ែនសង់អូរីយ៉ូលនៅថ្ងៃទី4ខែមិថុនាឆ្នាំ1949ក្នុងការប្រគល់ដែនដីកម្ពុជាក្រោមឲ្យទៅជារដ្ឋចំណុះវៀតណាមជាសន្ធិសញ្ញាខុសច្បាប់មួយញែកដែនដីកម្ពុជាក្រោមឲ្យចេញពីខណ្ឌដាក់សីមានៃប្រទេសកម្ពុជានឹងបានកាត់វាសនាប្រជាជាតិខ្មែរក្រោមរាប់លានអ្នកឲ្យឃ្លាតចេញពីការគ្រប់គ្រងរបស់រាជរដ្ឋាភិបាលនៃប្រទេសកម្ពុជា
ហើយបានក្រោយទៅជាចំជាតិភេកតិចលើដីកំណើតរបស់ខ្លួននៅក្រមនឹមអាណានិគមថ្មីរបស់វៀតណាម69ឆ្នាំនៅក្រមនឹមអាណានិគមរបស់វៀតណាមប្រជាជនខ្មែរក្រមបានក្លាយទៅជាកូនកំព្រាគ្មានមេបាថែរក្សាបរងទុកខ្លោចផ្សាឈឺចាក់ឥតឧបមាគ្មានពេលស្រាក់ស្រាមប្រះសង់និងបញ្ញវន្តខ្មែរក្រមត្រូវចាប់ដាក់ពន្ធនាគារនិងធ្វើទារុណកម្មប្រវត្តិសាស្ត្រកម្ពុជាក្រមត្រូវកែបំភ្លៃដើម្បីលាងខួរក្បាលយុវជនខ្មែរក្រមឲ្យភ្លេចកំណើតជាខ្មែរគ្មានសិទ្ធិនៃការបញ្ចេញមតិនិងការបង្កើតអង្គការសមាគមនិងជីវភាពកាន់តែក្រីក្រទៅជាដើមទោះបីត្រូវក្លាយជាជនជាតិភេកតិចហើយត្រូវរដ្ឋាភិបាលអាណានិគមយួនធ្វើទុកបុកម្នេញយ៉ាងណាក៏ដោយក៏ពលរដ្ឋខ្មែរក្រមនៅកម្ពុជាក្រមនៅតែខិតខំតស៊ូយ៉ាងស្វិតស្វាញដើម្បីការពារជាតិខ្មែរនិងព្រះពុទ្ធសាសនាវប្បធម៌ឲ្យគង់វង្សរហូតដល់សព្វថ្ងៃថ្មីបដែនដីកម្ពុជាក្រមត្រូវនៅក្រមនឹមត្រួតត្រារបស់អាណានិគមនិយមយួនអស់69ឆ្នាំហើយក៏ដោយតែយើងនៅតែមានក្តីសង្ឃឹមជានិច្ចដោយសារនៅក្នុងសតវត្សទី21នេះជាសក្ការៈនៃសទ្ធិសម្រាប់វាសនាខ្លួនដោយខ្លួនឯងរបស់ចន្ទជាតិដើមទូតាំងពិភពលោកសហព័ន្ធខ្មែរកម្ពុជាក្រមនឹងបន្តធ្វើការតស៊ូដោយសន្តិវិធីនិងអហិង្សាលើឆាកអន្តរជាតិដើម្បីជំរុញប្រជាជាតិខ្មែរក្រមនៅក្នុងស្រុកឲ្យបានស្គាល់និងចេះប្រើប្រាស់សិទ្ធិជាមូលដ្ឋានរបស់ខ្លួនហើយឈានទៅរកសិទ្ធិសម្រាប់វាសនាខ្លួនដោយខ្លួនឯងក្នុងនាមជាជនជាតិដើមនៃដែនដីកម្ពុជាក្រមសូមឲ្យថ្ងៃប្រវត្តិសាស្ត្ររបស់ជាតិចាប់នេះក្លាយទៅជាមេរៀនសម្រាប់ថ្នាក់ដឹកនាំនិងប្រជាជាតិខ្មែរគ្រប់ជំនាន់នៅក្នុងប្រទេសកម្ពុជាឲ្យចេះការពារជាតិនិងទឹកដីរបស់ខ្លួនកុំឲ្យបាត់បង់ទៅបរទេសដូចបាត់បង់កម្ពុជាក្រោមទៀតទីនានឹងជាចាប់នេះនឹងក្លាយទៅជាកម្លាំងចិត្តស្នេហាជាតិដ៏មុតមុតស្ថិតនៅក្នុងសតិអារម្មណ៍របស់ថ្នាក់ដឹកនាំនិងសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជុំវិញពិភពលោកឲ្យបន្តការតស៊ូដោយអហិង្សាតទៅមុខទៀតដើម្បីនាំមកនូវសទ្ធិសេរីភាពយុត្តិធម៌និងសទ្ធិសម្រាប់វាសនាខ្លួនដល់ខ្លួនឯងជូនប្រជាជាតិខ្មែរនៅដែនដីកម្ពុជាក្រមសពថ្ងៃសូមចំរួមជាតិថ្នាក់ដឹកនាំនិងសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រមទទួលនូវសេចក្តីរាប់អានដ៏ខ្ពង់ខ្ពស់អំពីខ្ញុំបករណាខ្ញុំបាទសារដ្ឋអាមេរិកថ្ងៃទី4ខែមិថុនាឆ្នាំ2018ប្រាក់សេរីវុឌ្ឍប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រមបាទសូមជម្រាបចុងកម្មវិធីបណ្ឌិតជូស៊ូខូភើបានថ្លែងអំពីគោលការណ៍ប្រកបដោយនិរន្តរភាពរបស់អង្គការសហប្រជាជាតិដែលសហព័ន្ធខ្មែរកម្ពុជាក្រមត្រូវតែជំរុញឲ្យប្រទេសវៀតណាមយកទៅអនុវត្តនៅក្នុងសង្គមខ្មែរនៅកម្ពុជាក្រមដើម្បីនាំមកនូវសុខុមាលភាពដល់ជនជាតិដើមខ្មែរក្រមសូមបញ្ជាក់ថាកាលពីថ្ងៃទី4ខែមិថុនាឆ្នាំ1949ប្រធានាធិបតីបារាំងឈ្មោះវ៉ាន់សង់អូរីយ៉ូលបានប្រកាសច្បាប់លេខ49733ក្នុងការប្រគល់ដែនដីកូសាំងស៊ីនមានទំហំ
67,700 គីឡូម៉ែត្រក្រឡាឲ្យទៅជារដ្ឋចំណុះវៀតណាមបន្ទាប់ពីបារាំងបានដកអាណានិគមចេញពីដែនដីកម្ពុជាក្រោមពលរដ្ឋខ្មែរចាត់ទុកថានេះជាសន្ធិសញ្ញាខុសច្បាប់នៅថ្ងៃអាទិត្យទី24ខែមិថុនានេះសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាបានប្រារព្ធពិធីបុណ្យខួប69ឆ្នាំនៃទិវាបារាំងផ្ទៃដែនដីកម្ពុជាក្រោមឬដែនដីកូសាំងស៊ីនឲ្យទៅជារដ្ឋចំណុះវៀតណាម4មិថុនាឆ្នាំ1949 4មិថុនាឆ្នាំ2018កម្មវិធីនេះប្រារព្ធនៅវត្តខេមរៈរៀងសីទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាអ្នកចូលរួមបានសម្ដែងនៅប្រវត្តិនៃការបាត់បង់ទឹកដីកម្ពុជាក្រោមនិងអំពីសកម្មភាពតស៊ូមតិលើឆាកអន្តរជាតិរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមដើម្បីទាមទារនូវសិទ្ធិសម្រាប់វាសនាខ្លួនដោយខ្លួនឯងជូនពលរដ្ឋខ្មែរក្រោមនៅកម្ពុជាក្រោមដែលកំពុងតែរស់នៅក្រោមអាណានិគមនិយមយួនសពថ្ងៃពិធីបុណ្យនេះបានទទួលលទ្ធផលយ៉ាងណាខ្លះអ្វីទៅជាបេសកកម្មរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទីក្រុងសាន់ហូសេលោកថាច់វឿងបានធ្វើបទសម្ភាសន៍លោកថាច់ជូនជាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទីក្រុងសាន់ហូសេអំពីរឿងនេះដូចតទៅបាទសូមជម្រាបសួរលោកថាច់ជូនបាទបាទជម្រាបសួរបាទនៅថ្ងៃទី24ខែមិថុនាឆ្នាំ2018នេះសាខាសហព័ន្ធខ្មែរកម្ពុជាក្រមទីក្រុងសាន់ហូសេបានប្ររពខួប69ឆ្នាំនៃទិវាដែលបារាំងកាត់ទឹកដីកម្ពុជាក្រមប្រកល់ឲ្យរដ្ឋាភិបាលវៀតណាមបន្តធ្វើអាណានិគមនៅថ្ងៃទី4ខែមិថុនាឆ្នាំ1949សូមលោកជួយជម្រាបអំពីទិដ្ឋភាពទូទៅនៃកម្មវិធីបុណ្យនេះដើម្បីឲ្យប្រិយមិត្តបានជ្រាបផងបាទសូមចេញបាទថ្ងៃនេះគឺខ្ញុំបាទរួមជាមួយសហការីខ្ញុំក៏ដូចជាបងប្អូនចិនចិត្តខ្មែរក្រមក៏ដូចជាបងប្អូនខ្មែរទាំងអស់ក៏បានបបួលគ្នារួមជាមួយយើងខ្ញុំដែលជាសាខាសហព័ន្ធខ្មែរកម្ពុជាក្រមចាំក្រុងសរសេរនោះមិនអាចពឹងឲ្យកន្តើយឡើងក៏បានប្រួយបដាមកិច្ចកម្មវិធីបានដើម្បីរំលឹកនៅថ្ងៃដែលបារាំងបង្កើទឹកដីនេះទៅឲ្យបាវដាយន់កាន់កាប់ដូច្នេះបានជាមានកម្មវិធីកើតឡើងនៅថ្ងៃនេះដែលយើងខ្ញុំបានធ្វើសម្រាប់ជាស្ថាបពរបាទសូមជម្រាបបាទតើនៅក្នុងកម្មវិធីបុណ្យនៅថ្ងៃនេះមានភ្ញៀវកិត្តិយសបានអញ្ជើញមកពីទីណាខ្លះបាទបាទថ្ងៃនេះយើងខ្ញុំក៏បានអញ្ជើញលោកឧត្តមប្រឹក្សារបស់សហព័ន្ធខ្មែរកម្ពុជាក្រមដូចជាលោកចៅខ្វាក់ខូពើក៏បានអញ្ជើញមកហើយនឹងបងប្អូនដែលជាគណៈបកសង្គរជាតិមានប្រធានសាខាសង្គរជាតិនៅប្រចាំក្រុងសាន់ហូសេហើយនឹងប្រធានតំបន់ក៏ដូចជាមានគណៈកម្មការនាយកអនុប្រធានចូលមករួមដែរក៏បានថ្លែងការនៅសេចក្តីមួយចំនួនឃើញថាជាការល្អណាស់ហើយយើងខ្ញុំក៏មានការត្រេកអរចំពោះការចូលរួមហើយនឹងស្វាគមន៍យ៉ាងពេញទំនឹងបាទបាទខ្ញុំចង់សូមលោកបញ្ជាក់បន្តិចថាតើនៅក្នុងកម្មវិធីបុណ្យនេះសមាជិកាព្រមទាំងពុទ្ធបរិស័ទដែលបានអញ្ជើញមកចូលរួមនឹងមានទឹកចិត្តយ៉ាងណាដែរបាទបើតាមខ្ញុំមើលទៅក្នុងការថ្លែងការរបស់ខ្ញុំក៏ដូចជាខាងភ្ញៀវដែលចេញចេញមកឃើញយើងខ្ញុំបានសង្កេតមើលទៅឃើញថាបងប្អូនបានចូលមកមានការកក់ក្តៅច្រើនម្នាក់ចូលមកនឹកឃើញនៅអនុសាវរីយ៍របស់
ទីកន្លែងយើងដែលជាកន្លែងមាតុភូមិយើងជាចិនចិត្តដើមហើយពុទ្ធបរិស័ទក៏ដូចជាសមាជិកហើយនឹងភ្ញៀវកិត្តិយសទាំងប្រមាណមកនោះមានការកក់ក្តៅច្រើនក៏បានសម្ដែងនូវការរីករាយផងការកាន់ទុកផងហើយការមានការសំណេះសំណាលគ្នាច្រើនអំពីកាលថ្ងៃនៃបាត់បង់ទឹកដីនឹងប្រកលឲ្យបារយុនបាទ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 អឺឥឡូវនេះខ្ញុំសូមស្លេះអំពីកិច្ចការនៃកម្មវិធីបុណ្យទិវាកាន់ទុកបាត់បង់ទឹកដីនេះសិនហើយខ្ញុំបាទនឹងសួរលោកប្រធានសាខាអំពីសកម្មភាពរបស់សាខាសហព័ន្ធនៅទីក្រុងសន្តិសេនេះតើនៅក្នុងឆ្នាំ2018នេះសាខាសហព័ន្ធខ្មែរកម្ពុជាក្រុមប្រចាំទីក្រុងសន្តិសេបានធ្វើអ្វីដែលជាសំខាន់ខ្លះជាមួយនឹងសហព័ន្ធខ្មែរកម្ពុជាក្រុមក្នុងការតស៊ូមតិដើម្បីសម្រេចវាសនាខ្លួនដោយខ្លួនឯងជូនដល់ប្រជាពលរដ្ឋនៅនៃកម្ពុជាក្រុមបាទសូមជម្រាបប្រាប់ថាសាខាយើងខ្ញុំដូចជាមានខ្ញុំជាដើមដែលជាប្រធានសាខាស្ថាប័នខ្មែរកម្ពុជាក្រុមរួមជាមួយសហការីរបស់ខ្ញុំក៏បានចូលរួមជាមួយនឹងប្រធានតំបន់ដែលបានធ្វើដំណើរទៅកាន់ទីក្រុងនានាដើម្បីបង្កើតនៅជាសាខាមួយចំនួនដូចជាទីក្រុងឡុងបិចហើយនឹងទីក្រុងសាំបាណេណូយើងខ្ញុំបានចូលរួមហើយមានការសំណេះសំណាលដល់បងប្អូនជាច្រើនសកម្មភាពរបស់យើងខ្ញុំបានចូលរួមនេះឃើញថាមានការកក់ក្តៅយ៉ាងច្រើនឥឡូវនេះចាប់តាំងពីពេលនេះតទៅមុខតើសាខាសហព័ន្ធខ្មែរកម្ពុជាក្រមនៅទីក្រុងសាន់ណូសេមានគម្រោងការអ្វីខ្លះដើម្បីរួមចំណែកក្នុងការតស៊ូមតិជាមួយនឹងសហព័ន្ធបាទខ្ញុំសូមជម្រាបប្រាប់ថាដូចជាបាននិយាយមិញហ្នឹងគឺយើងខ្ញុំក៏នៅក្នុងបោះគោលចំហមួយដើម្បីពង្រឹងនូវសមាជិកសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំក្រុងសាន់ណូសេបានពង្រឹងហើយនឹងពង្រីកមិនតែប៉ុណ្ណោះសុទ្ធភេទច្រើនដែលសមាជិកស្ម័គ្រចិត្តចូលដោយខ្លួនឯងចូលមកនឹងបំរើកិច្ចការអស់ទាំងនឹងជាពិសេសទៀតយើងខ្ញុំមានគម្រោងការទៅខាងមុខដូចជានៅក្នុងខែ9នេះយើងនៅថ្ងៃទី8ឃើញយើងខ្ញុំដែលជាសាខានឹងបានបដូចបដើមរៀបចំធ្វើពិធីមួយដែលថាពិធីដែលអង្គការសហប្រជាជាតិបានទទួលស្គាល់នៅខ្មែរក្រមយើងគឺជាម្ចាស់ដើមនៃខ្មែរកម្ពុជាក្រមបន្តពីនោះទៀតគឺយើងខ្ញុំក៏បានសម្រេចនៅក្រុងសាន់ណូសេនេះទទួលពិធីប្រជុំសហព័ន្ធខ្មែរកម្ពុជាក្រមក្នុងពេលខែ12ខាងមុខនេះបាទនៅសកម្មភាពរបស់យើងខ្ញុំបាទបាទបាទអឹមតើការបង្កើតសាខាសហព័ន្ធខ្មែរកម្ពុជាក្រមនៅទីក្រុងសាន់ណូសេដែលមានលោកជាប្រធានដឹកនាំនោះតើសាខាសហព័ន្ធខ្មែរកម្ពុជាក្រមទីក្រុងសាន់ណូសេមានគោលដៅយ៉ាងណាខ្លះទៅក្នុងពេលអនាគតហ្នឹងបាទខ្ញុំពិតមែនតើជាប្រធានសាខាមែនប៉ុន្តែរួមជាមួយសហការីបានគិតគូរជាច្រើននឹងគម្រោងការធ្វើយ៉ាងណាដើម្បីពង្រឹងហើយនិងពង្រីកសមាជិកសមាជិកាព្រមទាំងកិច្ចការណាដែលថ្នាក់លើដូចជាខាងគណៈកម្មការនាយកតម្រូវការណាមួយដែលស្នើដល់យើងខ្ញុំដែលជាសាខានៅសាន់ណូសេយើងខ្ញុំក៏ប្រុងប្រៀបនឹង
អញ្ចឹងតែប្រងព្រៀបចេះស្រេចដើម្បីធ្វើកិច្ចជំនួយទៅដល់គណៈកម្មការនាយកធ្វើកិច្ចការជូនសហព័ន្ធបាទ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 ត្រង់ចំណុចនេះខ្ញុំចង់បន្ថែមសំណួរនិងសួរទៅលោកថាតាមខ្ញុំបានសង្កេតឃើញថាទាំងលោកទាំងសមាជិកសមាជិកាទាំងអស់នោះបានលះបង់ទ្រព្យសម្បត្តិលះបង់ពេលវេលាលះបង់ទាំងកម្លាំងកាយកម្លាំងចិត្តសពគ្រប់បែបយ៉ាងដើម្បីធ្វើកិច្ចការងារដើម្បីជាតិមាតុភូមិនេះតើធម្មពលអ្វីទៅដែលជំរុញឲ្យលោកព្រមទាំងសមាជិកសមាជិកាទាំងអស់ធ្វើកិច្ចការងារទាំងនេះបាទបាទបើតាមខ្ញុំមើលទៅសង្កេតទៅកាធម្មពលនេះធម្មពលគឺលើផ្លូវចិត្តបាទផ្លូវចិត្តទី1គឺថាបងប្អូនខ្មែរកម្ពុជាក្រមមិនតែខ្មែរកម្ពុជាក្រមស្ទើរតែខ្មែរទូទៅដែលមានការភញាក់កំណត់កើតកំណត់យល់ឃើញថាយើងជាខ្មែរក្រមមិនអាចនៅប្រងើយកន្តើយទៀតទេយើងពេលនេះយើងចង់មិនចង់យើងខ្មែរនៅតែខ្មែរខ្មែរក្រមនៅតែខ្មែរក្រមដូច្នេះកម្លាំងធម្មពលគឺផ្លូវចិត្តដែលផ្ដល់ឲ្យយើងខ្ញុំក៏ដូចជាសមាជិកសមាជិកាហិញ្ញាយរួមមកគឺចិនរួមចិត្តខ្មែរតែមួយគឺមានការភញាក់ឡើងតស៊ូឡើងហើយមិនក្នុងការសម្រាប់នៅលើផ្លូវចិត្តដែលផ្ដាល់អ້ອຍហ្នឹងគឺមិនថាទ្រព្យសម្បត្តិលុយកាសថវិកាតិចក្តីច្រើនក្តីគឺខំព្យាយាមលះបង់គ្រប់បែបយ៉ាងដើម្បីធ្វើកិច្ចការជួយដល់ខ្មែរកម្ពុជាក្រមជាពិសេសសហព័ន្ធខ្មែរកម្ពុជាក្រមបាទបាទបាទឥឡូវនេះខ្ញុំចង់បែរមកសួររឿងផ្ដាល់ខ្លួនរបស់លោកបតិចលោកបានធ្លាប់លះបង់ជាច្រើនធ្លាប់បានធ្វើសកម្មភាពជួយទៅដល់ចិត្តមេត្តាភូមិរបស់យើងសពគ្រប់បែបយ៉ាងទាំងអស់ទៅមូលហេតុអ្វីទៅដែលជំរុញឲ្យលោកភៀសខ្លួនពីស្រុកកំណើតរហូតមកដល់បានរស់នៅដល់សហរដ្ឋអាមេរិកនេះបាទបាទសូមថ្លែងអំណរគុណនៅសំណួរនេះគឺសំណួរនេះគឺល្អមែនតើខ្ញុំមិនដែលបានរៀបរាប់និយាយអំពីកិច្ចការបន្តខ្លួនណាប៉ុន្តែកិច្ចការបន្តខ្លួនរបស់ខ្ញុំដែលបានមកដល់អាមេរិកនោះមិនមែនកិច្ចការអេកូចិនគឺរឿងសង្គមនិងរឿងជាតិជាពិសេសគឺនឹងរឿងសាសនានិយាយគ្លេមកខ្ញុំបានធ្វើដំណើរមកដល់ប្រទេសទី3គឺសហរដ្ឋអាមេរិកនៅថ្ងៃទី26ខែ12ឆ្នាំ1986ដោយជំរុញខ្ញុំបាទមកដល់ទីកន្លែងនេះដោយសារដំបូងខ្ញុំនិយាយទៅវែងឆ្ងាយច្រើនពេកប៉ុន្តែខ្ញុំគ្រាន់តែនិយាយគ្លេមានឆ្នាំមួយនោះខ្ញុំបានទៅបង្រៀននៅវត្តតសកគឺយើងហៅថាភាសាហៅថានៅវត្តសកលងហេបបាទហ្នឹងនៅឃុំតសកហ្នឹងពេលខ្ញុំបង្រៀនសិស្សចប់ទៅមានការចាត់ប្រកាន់ថាខ្ញុំជាអឺអាមេរិកនឹងមានជួយឲ្យឈ្មោះមកចាប់ខ្ញុំដល់ខ្ញុំថាពិតទៅខ្ញុំធ្វើគ្រូបង្រៀនខាងសាសនាខាងធម៌វិន័យខាងអក្សរសាស្ត្រនិងបញ្ញាឲ្យដឹងថាយើងជាជាតិយើងជាស្អីបាទត្រង់តែប៉ុណ្ណឹងក៏ខ្ញុំមិនដឹងថាអឺអាមេរិកហ្នឹងមានន័យថាម៉េចទេខ្ញុំអត់ដឹងប៉ុន្តែបានឲ្យឈ្មោះមកថាខ្ញុំហ្នឹងជាអឺអាមេរិកត្រូវមានត្រូវឲ្យចាប់ដល់ការកៅក្នុងការចាប់ខ្ញុំអត់ដឹងទៀតប៉ុន្តែស្រាប់តែមានថ្ងៃហ្នឹងមានមនុស្សម្នាក់មកយកក្តាមឲ្យគេថាខ្ញុំមានឈ្មោះត្រូវចាប់ក្នុងសប្តាហ៍ដល់បាទខ្ញុំក៏មានការផុតផេតាក់ស្លុតដែរមិនមែនថាអត់ទេបាទប៉ុន្តែដល់គិតមើលទៅខ្ញុំមិននឹកឃើញថាខ្ញុំមិនដែលធ្វើអីខុសខ្ញុំគ្រាន់តែមានគំនិតមួយចង់បង្រៀនអក្សរសាស្ត្រវប្បធម៌ថាវិន័យដល់
ភិក្ខុសាមណេរក៏ដូចជាដល់កូនចៅក្មេងដែលមិនតន់ដឹងអក្សរសាស្ត្ររបស់ខ្លួនមិនខ្លះមិនតន់ដឹងចិត្តខ្លួនមិនខ្លះដូច្នេះមានការភ័យខ្លាចដល់ពេលពង្រៀនអញ្ចឹងមានខ្មោចចាប់ខ្ញុំមានការភ័យខ្លាចនឹកឃើញថាត្រូវតែភៀសខ្លួនចេញទៅបាទពេលខ្ញុំភ័យភៀសខ្លួនចេញទៅទៅប្រសងសំណាងអត់មានកោះត្រីអត់មានដឹងអីទាំងអស់អត់មានដឹងថាទៅដល់ទីណាចេះទៅទៅមកពីមានខ្មោចចាប់ហេតុនេះខ្ញុំបានសំណួរមួយដោយការពឹងបាក់មនុស្សម្នាក់ថារឿងអីដែលចាប់ខ្ញុំអត់មានខ្មោចខ្ញុំមានខ្មោចត្រូវចាប់បាទប៉ុន្តែខ្ញុំដល់ពេលសំណួរថាលោកខ្ញុំនឹងខ្ញុំខ្ញុំនឹងគឺជាអ្នកបំផុសបំផុលឲ្យកូនចៅរៀនអក្សរសាស្ត្រខ្មែរឲ្យកូនចៅឲ្យប្រសងយល់អំពីធម៌វិន័យហើយបះបោអីអញ្ចឹងខ្ញុំក៏អត់ដឹងប៉ុន្តែពេលនោះបាទខ្ញុំយល់ឃើញថាអឹងនឹងហើយដែលជាខ្មែរក្រមយើងមួយដែលឲ្យឈ្មោះថានៅក្រមនឹមត្រួតត្រារបស់រដ្ឋអំណាចយួនដូចជាយួនកុម្មុយនីសតថ្ងៃហេតុនឹងខ្ញុំមិនអាចនឹងនៅតតលើឬមួយត្រមនៅបានទេខ្ញុំធ្វើកិច្ចមួយដែលត្រូវភាពខ្លួនចេញតូនូចៃដែនខ្មែរថៃរហូតដល់មានការសម្ភាសពីទូតអាមេរិកបងនឹងបានសាក់សួរខ្ញុំចិត្តចរន្តទីម្ប៉ាត់ខ្ញុំបានចេញមកដោយការនយោបាយខាងសាសនាទូតអាមេរិកកាំងមាន AO នឹងខាងទទួលសកលធានាឲ្យខ្ញុំចេញមកអាមេរិកពេលដែលមិននឹងឲ្យខ្ញុំចេញមកអាមេរិកឲ្យខ្ញុំចាប់ចាប់សួរខ្ញុំបួសបានប្រមាណឆ្នាំចៃអីខ្លះខ្ញុំបានរៀបរាប់ប្រាប់ទៅតាមដំណើររឿងទីម្ប៉ាត់ក៏ចាប់ខ្ញុំសុទ្ធថោបរិមកដល់ខ្ញុំសុទ្ធថប់ព្រះមកពេលនោះខ្ញុំទើបសឹកពេលបួនខ្ញុំនៅចាំខ្ញុំសុទ្ធបរិមកចោលព្រះគាត់ធានាថាខ្ញុំនឹងហើយដែលជាទី1គាត់សំភារអាចសុទ្ធថប់ព្រះមកបានគាត់នឹងជំរុញខ្ញុំឲ្យមកអាមេរិកពេលដែលមិននឹងមកអាមេរិកគាត់ប្រាប់ថាគាត់សុំស្នើតែមួយបើមកអាមេរិកនឹងគាត់ស្នើថាបើមកដល់អាមេរិកត្រូវតែធ្វើយ៉ាងណាខំប្រឹងប្រៀនបើស្លារៀនបង្កបង្កើតជាសមាគមខ្មែរកម្ពុជាក្រមហើយនឹងបង្រៀនកូនចៅឲ្យចេះអក្សរសាស្ត្រខ្មែររបស់ខ្លួនអោយចាស់ដឹងខ្លួនចេះចិត្តណានឹងខ្ញុំមានការចោទប្រកាន់រហូតដល់ពេលខ្ញុំមកដល់អាមេរិកខ្ញុំបានធ្វើតទៅតាមការស្នើរបស់ទូតអាមេរិកកាំងដែលបានសម្ភាសខ្ញុំហើយរហូតមកដល់ថ្ងៃនេះខ្ញុំក៏បានចូលស្ម័គ្រចិត្តចូលជាសហព័ន្ធក្នុងនាមខ្ញុំយល់ឃើញថាមានក៏មានផ្លូវជំរឿនទៀតទេខ្ញុំជាខ្មែរក្រមខ្ញុំទៅណាក៏នៅតែខ្មែរក្រមថ្ងៃមួយធ្វើឲ្យខ្ញុំភ្ញាក់បន្ថែមទៀតដែលបានទៅកន្លែងមួយមានចិនចិត្តចច្រើនមានក្នុងនោះមានចិនចិត្តវៀតណាមដែរដល់និយាយចោលនិយាយឡើងគេថាអូលោកឯងខ្មែរក្រមហ្នឹងមែនទេនឹងឲ្យដែរដាស់ទឿនឲ្យខ្ញុំដឹងមួយទៀតថាជំរុញឲ្យខ្ញុំមានទឹកចិត្តមួយថាចង់មិនចង់ខ្ញុំខ្មែរក្រមនៅតែខ្មែរក្រមដូច្នេះខ្ញុំថ្ងៃនេះខ្ញុំបានចូលមកសម្ភាសជាមួយលោកខ្ញុំមានការសប្បាយចិត្តហើយនឹងថ្លែងអំណរគុណច្រើនដែលបានដាក់សំណួរមកលើខ្ញុំដែលខ្ញុំមានបំណងយូរណាស់ដែរតែមិនដែលបាននិយាយដូច្នេះថ្ងៃនេះខ្ញុំបានរៀបរាប់ប្រាប់ប៉ុណ្្នឹងសូមអរគុណបាទបាទបាទខ្ញុំត្រង់ចំណុចនេះខ្ញុំចង់បន្ថែមបន្តិចនៅក្នុងចំណន់នោះគឺខ្ញុំនៅក្មេងវ័យដែលមិនតន់ជាដឹងពេញវ័យនៅឡើយទេខ្ញុំបានឮគេថានៅខេត្តព្រះតាពេងនឹងមានការចាប់សម្លាប់ប្រសង់សពគ្រប់បែបយ៉ាងដែលគេហៅថាផែនការកាស៊ីណាមើយស្អីគេនោះខ្ញុំក៏អត់បានយល់ដែរតើថាសេកាណាមួយការសេណាមួយបាទតើលោកមានជាប់ពាក់ព័ន្ធអ្វីជាមួយនឹងផែនការនឹងដែរទេបាទថាព្រឹត្តិការណ៍ចំនួនខ្ញុំនោះ
មិនតាន់មានការផុសផុលខ្លាំងពេកទេក្នុងឆ្នាំ1984ហ្នឹង82 80 81 82 83ហ្នឹងខ្ញុំចេញថឹកគ្រូបង្រៀនតាំងពីវត្តរហូតដល់ទៅបង្រៀនវត្តក្រៅអឺឈ្មោះពេលហ្នឹងមិនតាន់សូវមានលឺកតកតាម៉ានទេតែផ្សេងខ្ញុំក៏មិនបានដឹងមិនបានលឺដែរហើយខ្ញុំមិនបានបន្តមិនដែលប៉ះប៉ាល់មិនដែលតំណាក់តំណងជាមួយសេការណាំមើលក៏រមួយខាងខ្មែរស្រីខ្មែរអីប៉ុន្តែដល់ទីផិតនោះតែមានឈ្មោះត្រូចាប់ឈ្មោះត្រូចាប់ដែលខ្ញុំយល់ឃើញថាគេមិនអាចទុកឲ្យយើងដែលជាខ្មែរក្រមដែលមានគំនិតស្នេហាជាតិមួយទុកឲ្យបណ្ដោះបណ្ដាលវប្បធម៌ឬមួយបញ្ញលនៅបងប្អូនខ្មែរក្រមឲ្យបានយល់ដឹងគេមិនអាចទុកយើងទៅយើងបានដែរដូច្នេះខ្ញុំយល់ឃើញថាបញ្ហានេះឬជាបញ្ហាចម្បងមួយធំសម្រាប់បងប្អូនខ្មែរក្រមឲ្យបានដឹងបានលើការពុតប្រកាសមិនមែនការប៉ះពាល់ដល់រដ្ឋាភិបាលក៏មិនមែនប្រការប៉ះពាល់នៅការកំហុសអ្វីដែលបកប៉ុនទៅរឿងសេការណាំមើលក៏រមួយខ្មែរស្រីខ្មែរអីខ្ញុំអត់មែនដូចនេះសោះប៉ុន្តែទីផ្ទាត់ខ្ញុំជាមនុស្សម្នាក់ដែលនៅមានការចាត់ប្រកាន់ក្នុងនោះរហូតដល់មានរដ្ឋរដ្ឋអំណាចក្នុងភូមិស្រុកឃុំនិគមខេត្តចូលមករឿងរកចាប់រូបខ្ញុំបន្តដូច្នេះសំណាងល្អដែលខ្ញុំបានកិច្ចខ្លួនពួនអាត្មាចេញផិតពីស្រុករហូតមកដល់សហរដ្ឋអាមេរិកបាទសូមអរគុណបាទបាទបាទតើលោកមានបានជ្រាបទេនៅក្នុងពេលហ្នឹងថានិស្សិតបញ្ញវន្តខ្មែរកម្ពុជាក្រមនឹងរដ្ឋាភិបាលវៀតណាមចាប់យកទៅដាក់គុកឬសម្លាប់ឯនឹងមានចំនួនប្រមាណដែរលោកមានបានសង្កេតឃើញរឿងបញ្ហានឹងខ្លះទេបាទនិយាយហើយម្ដងទៀតខ្ញុំសារឡើងម្ដងទៀតកាលខ្ញុំភៀសខ្លួនមកដល់ជំរំចន្ទភៀសខ្លួនព្រំដែនខ្មែរថៃនឹងនឹងជាពិសេសគឺជំរំដងរែកបាទពេលខ្ញុំមកដល់នោះមិនយូរប្រហែលក៏ខ្ញុំបានដំណឹងមិត្តភក្តិដែលធ្លាប់បួសរៀនមិត្តគ្រូដែលធ្លាប់បួសរៀនជាពិសេសគ្រូរបស់ខ្ញុំបន្តដែលត្រូវចាប់នឹងធរតរណកម្មយ៉ាងខ្លាំងគឺលោកគ្រូខ្ញុំដែលមានឈ្មោះថាលោកគ្រូប្រដេជគុណគឹមតុកចាងគាត់បានបង្រៀនដល់យើងខ្ញុំជាច្រើនសឹកកញ្ចាច្រើនប៉ុន្តែដោយការមួយដែលគាត់ខំបានបង្រៀនហាត់ប៉ាត់លត់ដំសិស្សទាំងប្រមាណឲ្យដឹងយ៉ាងលំពីគំនិតចិត្តមានន័យថាយើងជាខ្មែរហើយជាពិសេសប្រសងបួសនៅក្នុងវត្តអារាមនីមួយនីមួយសាលារៀននីមួយនីមួយប្រអងដែលជាប្រណាមគឹមតុកចើងដែលជាគ្រូបង្រៀនដល់ហាត់ប៉ាត់លត់ដំបញ្ញាលគុណសិស្សទាំងប្រមាណក្នុងទីផ្ិតត្រូវរដ្ឋអំណាចជួនបានថត់ទុកបុកម្នែងរហូតដល់សុកិតនិងការពុតប្រកាសដែលបានទទួលដំណឹងរហូតដល់ផិតជីវិតសង្ខាររបស់ប្រអងនិងការនឹងការពុតប្រកាសមិនមែននិយាយលើសបំផ្លើសអីទេនឹងបាទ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 ឥឡូវនេះខ្ញុំចង់សុំលោកជួយជម្រាបបន្តិចថាក្នុងដំណើរដែលភៀសខ្លួនរបស់លោកភៀសខ្លួនពីស្រុកកំណើតពីដែនដីកម្ពុជាក្រមរហូតមកដល់ជំរំជនភៀសខ្លួននោះលោកបានជួបឧបសគ្គអ្វីដែរទេបាទក្នុងទៅដំណើរនោះបាទអរគុណបើនិយាយអំពីឧបសគ្គប្រហែលជាដេកយ៉ាងសពក៏មិនដល់គឺស្ទើរថាជីវិតនឹងបាត់សូន្យចឹងទៅហើយបាទมันអាចនឹងប្រៀបបើនៅយ៉ាងពីតំបពរទេសាបើយើងសរសេរចាទុកគឺមួយសុភោតប្រហែលជា 100% តំបក៏សរសេរមិនអស់ផងអំពីជីវិតឧបសគ្គតាំងពីស្រុករហូតមកដល់ចៃដែននឹងគឺថាឧបសគ្គខ្លាំងណាស់រហូតដល់ឃើញមនុស្សម្នាស្លាប់ងាប់ប្រព្រឹត្តតាមប្រេប
៉ុន្តែជាសំណាងល្អយើងបានឆ្លងកាត់ឆ្លងផុតបើនិយាយអំពីឧបសគ្គទៀតយើងរៀបរាប់ប៉ុណ្ណោះតែប៉ុន្តែករណីថាជីវិតដែលមិនសង្ឃឹមរត់នៅលើផែនដីទៀតទេគឺมันអាចនឹងប្រៀបបានគឺថាពេលនោះជីវិតរបស់យើងពធុយប្រឋានជាមួយនឹងក្របកំភ្លើងជាមួយនឹងអាវុធរបស់កុំមុនីក៏ដូចជាទីកន្លែងនៃចៃដែននោះគឺបាញ់ដូចជាខ្យល់ចឹងប៉ុន្តែសំឡងល្អបាន់ដែលយើងខំធ្វើនោះគឺអាចជួយបានកិច្ចផិតរត់រួចអំពីមរណៈទុកនឹងឯងបាទនឹងក្រោះថ្នាក់យ៉ាងសាហាវណាស់បាទបាទខ្ញុំក៏ចង់ដឹងរឿងផ្ទាល់ខ្លួនរបស់លោកបន្តិចទៀតថាតើលោកមានស្រុកកំណើតនៅស្រុកណាដែរនៅខេត្តណាដែរនៅដែនដីកម្ពុជាក្រមខ្ញុំបាទនៅស្រុកកំណើតនៅភូមិបងរាយឃុំបងរាយនៃគំតកោខេត្តប្រតប៉ាំងបាទបាទបាទឥឡូវនេះខ្ញុំថ្លែងអំណរគុណលោកតេជជូនយ៉ាងជ្រាលជ្រៅជាទីបំផុតថ្ងៃនេះជាថ្ងៃពិសេសមួយដែលខ្ញុំមិនបានឮផ្ទាល់នូវប្រវត្តិរបស់លោកលោកមានការតស៊ូវាខ្លួនរហូតមកដល់សហរដ្ឋអាមេរិកនេះលោកក៏មិនដែលបានបំភ្លេចនូវចិត្តកំណត់របស់ខ្លួនឡើយឥឡូវនេះខ្ញុំសូមបាយមកសកម្មភាពរបស់សហព័ន្ធវិញតើលោកយល់ឃើញយ៉ាងណាដែរដែលសហព័ន្ធកំពុងតែធ្វើសកម្មភាពលើឆាកអន្តរជាតិរាល់ថ្ងៃនេះតើលោកយល់ឃើញយ៉ាងណាដែរបាទដើម្បីឲ្យយល់ឃើញច្បាស់ចំពោះខ្ញុំបន្តខ្ញុំយល់ឃើញថាកិច្ចអស់ទាំងអស់នេះគឺស្វែងរកនៅសិទ្ធិសេរីភាពឲ្យប្រជាជនក៏ដូចជាជនរួមជាតិនៃខ្មែរកម្ពុជាក្រមដែលកំពុងរស់នៅសពថ្ងៃនោះការសកម្មភាពរបស់សហព័ន្ធនឹងដើម្បីស្វែងរកនូវសិទ្ធិសេរីភាពឲ្យបងប្អូនមានការតាំងពីការនិយាយស្ដីតាំងអំពីអក្សរសាស្ត្រជាតិតាំងអំពីវប្បធម៌តាំងអំពីទំនៀមទម្លាប់ប្រពៃណីរបស់យើងអាចនឹងស្វែងអាចនឹងបង្កបង្កើតឡើងបានដោយខ្លួនឯងមិនចាំបាច់គេថាមិនអាចនឹងនៅត្រៀមខ្លួនមិនអាចនៅស្ងំខ្លួនឲ្យការជិះចន់នឹងសង្កត់សង្កិនធ្វើឲ្យយើងមានការភ័យខ្លាចឬមួយធ្វើឲ្យយើងមានការបាក់ស្បាតនឹងយើងត្រូវតែធ្វើកិច្ចសារព័ន្ធធ្វើការទាំងនឹងគឺថាខ្ញុំយល់ឃើញថាជាអពើមួយដ៏ល្អប្រសើរបំផុតក្នុងការតាមតានូវសិទ្ធិសេរីភាពឲ្យចិនចិត្តដើមដែលរកកំពុងរនៅទឹកដីនៅវៀតណាមខាងត្បូងសពថ្ងៃនេះយើងកំពុងត្រូវការយើងកំពុងស្រេកឃ្លានណារាល់ថ្ងៃដូច្នេះកិច្ចការអស់ទាំងនឹងយើងមានចិត្តទៅបីឃើញលើឆាកអន្តរជាតិកិច្ចការប៉ុណ្្នឹងយើងមានការសប្បាយចិត្តដើម្បីជួនទៅដល់ប្រជាប្រដ្ឋខ្មែរកម្ពុជាក្រមកំពុងរនៅសពថ្ងៃដែលបាត់នូវសិទ្ធិសេរីភាពមិនអាចនឹងធ្វើកិច្ចការអ្វីទៅតាមចិត្តបានដោយទំនៀមទម្លាប់ពេលនេះដូច្នេះខ្ញុំយល់ឃើញថាកិច្ចការអស់ទាំងនឹងគុំថាខ្ញុំឡើយខ្ញុំលឺសូបងប្អូនចិនរូបចិត្តខ្មែរមិនថាខ្មែរក្រមទៀតឬខ្មែរគឺមានការត្រេកអរសប្បាយរីករាយហើយនឹងទទួលយកគឺថាដោយសុខចិត្តមិនមានការសบายរីករាយបាទនឹងសំជុនប៉ុណ្្នឹងបាទបាទជីចុងបញ្ចប់នេះលោកចង់មានអ្វីបន្ថែមទៀតទេដើម្បីជាសារផ្ញើទៅដល់សមាជិកាទាំងអស់បាទខ្ញុំទីបញ្ចប់នេះខ្ញុំមិនមែនណាវិជ្ជរន្តទេគ្រាន់តែថាមានទឹកចិត្តមួយសូមជូនដំណឹងដល់បងប្អូនដែលជាចិនរួមជាតិខ្មែរជាពិសេសខ្មែរក្រម
ដែលតាំងពីសមាជិកសមាជិកាក៏ដូចជាបងប្អូនដែលបន្តបានចូលជាសមាជិកសមាជិកានឹងយើងចូលមកចោះដល់មកជាសមាជិកជាសមាជិកាក្តីដើម្បីរួមជាកម្លាំងជួយដល់សហព័ន្ធខ្មែរកម្ពុជាក្រមនិយាយគ្នាមកចង់មិនចង់យើងមានសហព័ន្ធខ្មែរកម្ពុជាក្រមដែលជាទីបង្អែកទីពឹងរបស់យើងធ្វើការជួនដល់ប្រជាប្រដ្ឋខ្មែរកម្ពុជាក្រមនៅគ្រប់ទីកន្លែងបាទនឹងបំណងខ្ញុំសូមជួនជាប៉ុណ្្នឹងសូមអរគុណបាទបាទឥឡូវនេះកិច្ចសម្ភាររវាងខ្ញុំបាទតាច់វឿងជាមួយនឹងលោកតាច់ជូនជាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំទីក្រុងសាន់ហូសេមកដល់ទីបញ្ចប់ហើយខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះលោកដែលបានផ្ដល់កិច្ចសម្ភារនេះឲ្យលះបង់ពេលវេលាចូលមកធ្វើកិច្ចសម្ភារដ៏មានអត្ថន័យនេះសម្រាប់បំភ្លឺដល់សមាជិកាទាំងអស់បានជ្រាបអំពីការតស៊ូរបស់លោកខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិយមិត្តដែលបានតាមដានទស្សនានៅកិច្ចសម្ភារនេះខ្ញុំបាទសូមជម្រាបលាបាទនៅថ្ងៃនេះកម្មវិធីកម្ពុជាក្រោមសប្តាហ៍នេះសូមលើកយកភាគទី8នៃនីតិអាននៅសិភៅលក្ខន្តិកៈនិងបទបញ្ញត្តិរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមមកជម្រាបជូនប្រិយមិត្តបានទស្សនាភាគនេះលោកថាច់វឿងសូមលើកយកនៅមាត្រាទី9នៃលក្ខន្តិកៈរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមស្ដីពីសន្និបាតនិងកិច្ចប្រជុំនានាមកជម្រាបជូនប្រិយមិត្តបានទស្សនាដូចតទៅអំពីសន្និបាតឬកិច្ចប្រជុំនានាមាត្រា9.1កិច្ចប្រជុំប្រចាំឆ្នាំកិច្ចប្រជុំប្រចាំឆ្នាំរបស់គណៈកម្មការនយោបាយត្រូវតែមានជាប្រចាំរីឯពេលវេលានិងទីកន្លែងត្រូវចាត់ចែងដោយអធិបតីហើយមានការយល់ស្របពីភាគ3នៃគណៈកម្មការនយោបាយនៅក្នុងកិច្ចប្រជុំនីមួយនីមួយត្រូវតែមានរបាយការណ៍ពីប្រធានប្រតិបត្តិនិងហេរញ្ញិកនិងមន្ត្រីពាក់ព័ន្ធផ្សេងទៀតបើឃើញថាចាំបាច់កិច្ចប្រជុំផ្សេងទៀតរបស់គណៈកម្មការនយោបាយជួនកាលស្នើដោយគណៈកម្មការឬអធិបតីប្រធានគណៈកម្មការឬសំណើអាចប្រព្រឹត្តទៅបានត្រឹមតែមានសំឡេង1/3នៃគណៈកម្មការនយោបាយពេលសំណើបានសម្រេចហើយលេខាធិការត្រូវទូរស័ព្ទកោះប្រជុំក្នុងរយៈពេល20ថ្ងៃនៅពេលបានទទួលសំណើនេះ9.2ទីកន្លែងប្រជុំទីកន្លែងប្រជុំគណៈកម្មការនយោបាយត្រូវតែមានការបញ្ជាក់ពីអធិបតីនៃគណៈកម្មការនយោបាយឬដោយសំណុំពួរតវ៉ាពិសេស 9.3 ប្រកាសជូនដំណឹងលេខាធិការសហព័ន្ធត្រូវប្រកាសជូនដំណឹងជាលេខលក្ខអក្សរសម្រាប់រាល់ពេលប្រជុំគណៈកម្មការនយោបាយដោយការផ្ញើសម្បត្តិឬបញ្ជូនតាមប្រព័ន្ធអេឡិចត្រូនិកទៅរាល់សមាជិកគណៈកម្មការនយោបាយយ៉ាងតិចណាស់10ថ្ងៃមុនថ្ងៃប្រជុំវាលែងតែក្នុងករណីសមាជិកទាំងអស់លើកលែងក្នុងការជូនដំណឹងមិនបានរៀបរាប់អំពីការសម្រេច
ឬគោលបំណងនៃកិច្ចប្រជុំសាមញ្ញឬកិច្ចប្រជុំពិសេសរបស់គណៈកម្មការនយោបាយនោះទេការចូលរួមរបស់សមាជិកគណៈកម្មការនយោបាយម្នាក់ម្នាក់ត្រូវបានរាប់ថាជាការលើកលែងនៅការជូនដំណឹងវាលែងតែនៅទីណាដែលសមាជិកគណៈកម្មការនយោបាយចូលរួមប្រជុំដើម្បីសម្ដែងការជំទាស់ទៅលើសេចក្តីសម្រេចណាមួយដោយហេតុថាកិច្ចប្រជុំនោះមិនបានកោះហៅដោយស្របច្បាប់ 9.4 វិធានការដោយពុំចាំបាច់ប្រជុំរាល់សកម្មភាពដែលតម្រូវឬបានអនុញ្ញាតឲ្យគណៈកម្មការនយោបាយឬគណៈកម្មការប្រតិបត្តិអនុវត្តអាចប្រព្រឹត្តទៅបានដោយមិនចាំបាច់ប្រជុំប្រសិនបើមានការជូនដំណឹងអំពីសកម្មភាពនោះជាលេខលក្ខអក្សរហើយបាននាយកគ្រប់ចំនួនចុះហត្ថលេខាយល់ព្រមទូរស័ព្ទឬការបញ្ជូនអេឡិចត្រូនិកដូចជាអ៊ីមែលជាដើមអាចត្រូវចាត់ទុកជាភស្តុតាងសម្រាប់គោលបំណងនៃជំពូកនេះ 9.5 ការចូលរួមប្រជុំសមាជិកគណៈកម្មការនយោបាយគ្រប់រូបអាចចូលរួមតាមបណ្ដាញទូរសន្និបាតឬឧបករណ៍ណាមួយបានឲ្យតែអ្នកទាំងនោះស្ដាប់គ្នាឬដូចជាការប្រជុំជួបមុខគ្នាអំពីគោរមចំនួនដែលត្រូវបានកំណត់ក្នុងការសម្រេចកិច្ចការអ្វីមួយមាត្រា10គោរមសមាជិកគណៈកម្មការនយោបាយចំនួន2ភាគ3អាចគម្រប់ចំនួនដែលត្រូវបានកំណត់ក្នុងការសម្រេចនឹងកិច្ចការអ្វីមួយរួមទាំងសមាជិកវត្តមាននិងសមាជិកចូលរួមតាមបណ្ដាញទូរសន្និបាតបើទោះជាអវត្តមានខ្លះក៏ដោយគណៈកម្មការនយោបាយដែលចូលរួមអាចនឹងសម្រេចកិច្ចការបានប្រសិនបើគ្រប់គោរមដោយសារតែពេលវេលាមានកំណត់យើងខ្ញុំសូមស្លេះនៅនីតិអានសៀវភៅលក្ខន្តិកៈនិងបទបញ្ញត្តិរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមតែប៉ុណ្ណេះសិនសូមលោកអ្នករងចាំទស្សនាភាគបន្តនៅក្នុងកម្មវិធីផ្សាយសប្តាហ៍ក្រោយសូមអរគុណកម្មវិធីកម្ពុជាក្រោមសប្តាហ៍នេះចាប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះប្រិយមិត្តដែលបានទស្សនាកម្មវិធីផ្សាយតាំងពីដើមដល់ចប់សូមអរគុណសូមជម្រាបលា